ដល់ព្រះគ្រីស្ទមកនោះលោកមិនស្គាល់ពេលមានចិត្តស្មោះឃើញការអស់ចាពេលឮទ្រង់ថាទ្រង់ជាបុត្រានៃព្រះបិតាគេចាំទៅពេលទ្រង់ធៀងខំសង់ហេតុអ្វីទេស្អប់ទ្រង់ជួយគ្រប់សពប្រឈើរៀងរីឲ្យជាស្រឡាញ់ទុំស្មាប់សិនខ្សៃប្ររំវិញក្មៃនុងរួងចាំតងពេលបានឆ្កាំទ្រង់ស្លាប់ហើយអូឡើងយាងទៅខាងកាងឲ្យការប្រោលុងយាងមកម្ដងទៀតលើកអ្នកជឿស្មងទូនស្លាប់ហើយអង្គរងវិញដោយទ្រង់ទ្រង់ចុងមកវិញដោយពេលយាមឡើងមានទៀមរុងរឿងហែហមព្រះអង្គដោយពួកបរិសិទ្ធរងពីស្លាប់បងពួកអ្នកស្ខាងទ្រង់